只得我再回望我，如何挨过风浪？混沌里糊涂过，现实世界能忘记梦，回忆百万里路。从未曾愿望过，从未曾幸福过，神要如我强者的手里无快乐。从未曾入睡过，从未曾被释放，谁悔恨过，谁可背负更多？回头只得路和我，无人会再旁。រឿងធ្វើត្រាប់ខ្លាញ់កងានមេឃនោះទុកថាផុតភ័យឆ្លងផុតដោយរលូនប៉ុន្តែខ្ញុំសង្ឃឹមថាថ្ងៃក្រោយកុំឲ្យមានរឿងបែបនឹងកើតឡើងទៀតជំរាបលោកចៅខ្ញុំបានស្វែងយល់ជាមួយនឹងកុយមរកោរួចទៅហើយធានាថាមិនធ្វើឲ្យខុសដូចគ្នានោះទេសូមទុកចិត្តចុះយល់ល្អកុំឲ្យមានកំហុសផ្សេងទៀតបាទដឹងហើយដឹងហើយគួរតែស្ដាប់ដំណឹងល្អខ្លះទៅដំណឹងល្អទៅគម្រោងការទិញមួយថែមមួយជោគជ័យល្អណាស់មិត្តភ័ក្ដិរួមការងារទីផ្សារសិតប្រាប់ថាធ្វើទុនដៃត្រូវហើយទូរលេខលក់ចេញនឹងបន្តកាន់ឡើងល្អបើចំនួនលក់ចេញនៃការធ្វើត្រាប់ខ្លាញ់កងានអាចលើសពីគោលដៅដែលយើងបានកំណត់នោះខ្ញុំនឹងចែកអាំងប៉ាវដល់បុគ្គលិកទាំងអស់ដើម្បីលើកទឹកចិត្តហោះអរគុណលោកចុកអាឡូអូខេប្រជុំថ្ងៃនេះប៉ុណ្ណឹងចុះមេនេះមកតាមប៉ាចាណែព្រះអង្គកម្រតាំងតាំងអញ្ចឹងណារឿងស្អីហ្នឹងសុំបិទតែប្រជុំក៏ផ្អាកដែរលោកបងហ្វានស្រាប់តែមករកខ្ញុំអញ្ចឹងមានរឿងអីទៅលោកមកក្រាននិយាយថាប្រើក្រុមហ៊ុនបានពីហ៊ុនខ្ញុំជួយធានាលោកឲ្យក្រោយមកក៏ទៅគាត់មកគាត់ទៅតាមក្រុមហ៊ុនខ្លះចូលទៅស្ថានភាពរឹតតែល្អក្រុមហ៊ុនមួយយក 2% សត្វតែជាក្រុមហ៊ុនបុតកាមយានលោកបងហ្វានខ្ញុំគិតថារឿងនេះមានការស្មុគស្មាញខ្លះព្រោះកាលពីមុនខ្ញុំបាននិយាយជាមួយនឹងក្រុមហ៊ុនឯទៀតនៅភាពលំអិតអំពីការបែងចែកភាហ៊ុនបើលោកបងចង់កែប្រែពេលនេះខកចូលផ្សារហ៊ុនហើយខ្ញុំគិតថាបាយគិតទេក្រុមហ៊ុនទៅនេះមានការរស់ស៊ីល្អណាស់ប្រាក់ទុនគ្រប់គ្រាន់អ្នកទិញហ៊ុនឃើញច្បាស់ជាធានាមានចំណូលចិត្តដល់ពេលឈានចូលទីផ្សារហ៊ុនគឺទិញឥតសំចៃដៃធានាថាមិនស៊ឺតាយឡើងឥតឈប់ឈរអំប្រោះតែឈានចូលផ្សារហ៊ុនមានច្បាប់ទម្លាប់វាមិនមែនបិទទ្វារនិយាយជាការស្រែកនោះទេអីមែននេះលោកបងហ្វានណាសំទុះក្មេងស្រីមិនចេះនិយាយទេក៏មិនទុះគេអីឃើញអ្ហ៎បណ្ដោយកូនស្រីម្លឹងមិនបានទៅពុតមិនអាយរស៊ីលក់ឲ្យស្រីស្រីមិនតំណាងថាត្រូវស្ដាប់បង្គាប់ស្រីទេលោកបងហ្វានពូកែលេងសាញ់ណាអឺពួកឯងមានដឹងថាស្រីស្រុកយើងមានបញ្ហាធំបំផុតគឺស្អីយល់តែចេះរលុយគឺអស់ចានណាស់ទៅហើយអីលោកបងហ្វានណារឿងបាញ់ចែកភាហ៊ុនចិត្តទៅលោកបងទុកពេលឲ្យខ្ញុំខ្លះដើម្បីយល់ពីស្ថានភាពលុយកាក់បន្ទាប់មកចាំនិយាយជាមួយលោកបងពេលក្រោយហើយព្រមនិយាយគឺគ្មានបដិសេធមិនបដិសេធគឺយល់ព្រមចងចាំសន្យាតាមមាត់ក៏មានប្រសិទ្ធភាពចំពោះច្បាប់ដែរឆ៎ស្មានថាមុំទាំណាស់ហ៎ការពិតទៅប្រមាថតូចដែរតើមើលឲ្យកូនប្រសាអំនៅមិនទាន់បានទទួលរបាយការណ៍ក្មួយពីសុខភាពទេលោកបងហ្វានទុកចិត្តចុះខ្ញុំចេះបាញ់ចែកឲ្យរហ័តដៃផុនអីចង្កៀងយានជិញនេះគឺស្អាតក្រនបើតើលោកបងពេញចិត្តតែបន្តិចទៀតខ្ញុំឲ្យគេយកតឲ្យលោកបងចុះសូមអរគុណមកគូសំទី
លាសិនណាប្រុសបាយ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 សម័យអីហ្នឹងស្រីចេះរកលុយក៏មានទោសហីក្ពះខ្ញុំមិនសូវស្រួលខ្ញុំឡើងទៅលៀបឆ្នាំសិនមិនស្រួលខ្លួនគឺមិនប៉ិនមិនសប្បាយចិត្តទេមែនប៉ាក្មេងអនាគតចិត្តខ្លាំងម្លឹងថ្ងៃក្រោយមិនដឹងចុះសម្រុងយ៉ាងម៉េចទេលោកអស់អីហើយខ្ញុំតែញ៉ាំបាយស៊ីវិនជួយលោកចោះដំណើរការប្រហែលថ្ងៃនេះផងចាប់បាននៅមានទៀតឲ្យគេយកអំពូលនោះទៅឲ្យតែមានយានផងទេខកចិត្តណាស់ខ្ញុំនៅស្មានថាលោកតាំងតែងចង្កៀងយានចេញណាស់មិនស្មានថាគេនិយាយមួយម៉ាត់ជូនគេដល់ផ្ទះមានរឿងខ្លះប៉ះជាមិនអាយមើលសម្បកក្រាទេខ្ញុំកាន់តែយល់ឃើញលោកនាងចង់និយាយពីស្អីអត់ទេខ្ញុំចង់ថាថ្ងៃនេះលោកបាត់បង់ភាពអស្ចារ្យដូចជាខកចិត្តខ្លះចំពោះលោកពេលបាយថ្ងៃត្រង់ចិត្តចាប់ហើយខ្ញុំត្រូវញ៉ាំបាយឆ្អែតទៅមានកម្លាំងធ្វើការទៀតមិនក៏ឆាប់ប្រជុំចំម្លេះមកនៅបាយថ្ងៃត្រង់ទៀតខ្ញុំមិនឃ្លានទេចាំមិននឹងធ្វើមុខកញ្ញើមិនសប្បាយចិត្តទេមានអីដោះស្រាយមិនចេញប្រាប់ខ្ញុំបានណាសុំទោសផងពេលនេះខ្ញុំចង់នៅម្នាក់ឯងចាំមិននឹងអានហើយចុះមករំខាននាងទេរីងកូបាយសាច់ខ្វាយអរគុណហើយ Thank you សុំចង់ទៅវិញសិនហើយហើយនាងខ្ញុំប្រាប់ថាមិនឃ្លានទេប៉ុន្តែពូនាងក្បត់នាងហើយដូចជាប៉ានាងមានប្រសាអញ្ចឹងញ៉ាំមិនឆ្អែតដោះស្រាយបញ្ហាមិនបានទេមែនទេយកទៅបានហើយណែមិនចាំបាច់ឲ្យលុយខ្ញុំទេញ៉ាំកុំឲ្យសល់ណាអឡូអាតានណៃជឿនតំណែងបានចាត់គេឲ្យមកមើលហើយមែនទេចាអរគុណអសួស្តីខ្ញុំទទួលបញ្ជាមកយកចង្គៀងលឿនដល់ម្លឹងឯងគឺមួយនេះអោះឡនណាបន្តិចទៀតលោកជួយយកតែអាស័យស្ថានមួយនេះផងលោកខ្ចប់វាឲ្យល្អណាកុំធ្វើឲ្យបែកដឹងហើយខ្ញុំមិនធ្វើការថ្ងៃទី1ឯងថ្ងៃនេះខ្ញុំមិនធ្វើការថ្ងៃទី1ថ្ងៃនេះគាត់ថាមិនស្រួលខ្លួនក៏ពាក់ម៉ាស់បាត់មាត់ទៅថាឆ្លងដល់នៅដតៃបន្តិចសប្តាហ៍នេះមានគេចូលថ្មីដែរសំទោផងលោកឈ្មោះអីដែរខ្ញុំនឹងឲ្យឈ្មោះមិនកាអេរិនគូអើកំណត់ហេតុប្រជុំការពិសាបដាមុននាងជាអ្នកធ្វើតើមែនទេខ្ញុំដូចជាមិនទាន់បានទទួលទេណាមិនសំហេតុផលទេខ្ញុំអត់ផ្ញើជូនលោកច្បាស់ណាអើមានតែសំហេតុថ្ងៃល្ងាចម៉ោង 4:28 នាទីចេញមិនដឹងយ៉ាងម៉េចទេម៉ែខ្ញុំទទួលមិនបានរំខាននាងជួយផ្ញើខ្ញុំម្ដងទៀតអូខេលោកចាំមួយផ្លែនអត់បើកការទេខ្ញុំយកចង្កៀងទៅហើយចាអូរੂជាតិផ្លែឈើនេះខ្លាំងដល់ស្រាឆ្នាំ92នេះមិនជារបស់អាមេរិកពិតមែនប៉ុន្តែតម្លៃវាខ្ពស់ណាស់អាយ៉ាអាគីយ៉ាអាយពិតជាស្គាល់ទំនិញមែនមិនរបស់ល្អមិនហ៊ានយកមកទេអើអកញ្ញា
អើរយយើងចេញមកសមុទ្រមិនមែនត្រឹមតែផឹកស្រាក្រហមបែបនេះទេការពិតទៅទាំងអស់គ្នាសហការជាមួយមីសើតៃខ្ញុំសប្បាយណាស់ហើយអ្នកទាំងអស់គ្នាចំណេញក៏គួរតែពេញចិត្តដែរម៉ែនេះបាទលោកចំណេញប្រកាសជាពេញចិត្តដែរបែបនេះពេញចិត្តជាការល្អខ្ញុំសង្ឃឹមថាយើងនឹងល្អជាមួយគ្នាតទៅទៀតចឹងឲ្យចង់យ៉ាងមិនទៅវិញណាលើកមុនក្រែងខ្ញុំបានរំលឹករឿងនោះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចូលនៅខាងខ្ញុំណាមួយធ្វើអញ្ចឹងក៏គ្មានអីប៉ះពាល់ដល់អ្នកទាំងអស់គ្នាដែរមានប៉ះពាល់អីតែមានប្រយោជន៍ស្អីទៅច្បាស់ជាមានអាសឹងបាទអាយ៉ាកាក់មានរូបសត្វទាំង12នេះពិបាករកណាស់ណារូបកំនូពណ៌ទឹកនៃទេវតាទី8របស់ខ្ញុំនេះល្អណាស់ល្អណាស់ខ្សៀធ្វើដោយស្នាដៃដែល8ខ្ញុំចូលចិត្តបំផុតហើយអូហើយស៊ីហ្គាគុយបាសុតល្អណាស់អស្ចារ្យអស្ចារ្យអស្ចារ្យរបស់ល្អមានបន្តបន្ទាប់អាយ៉ាអាមានស្រីស្រងហឺល្អណាស់ល្អណាស់បបគុយចូលបគុយចូលបអើល្អល្អដែរផកផកអើផកផកមួយហើយផកបកាយជុំមួយផកទៅអូចម្លាញ់អើអើអូក៏ដាក់ផកផកអូចម្លាញ់ផងទៅអរគុណហើយល្បីស្ទើរស្លាប់អ្នកនាងត្រូវការឲ្យខ្ញុំធ្វើអីឲ្យអ្នកនាងញ៉ាំទីមិនបាច់ទេបងស៊ីខ្ញុំមិនឃ្លានទេមែនហើយអាណាលោកប៉ាលោកចុកបាត់ទូរស័ព្ទមកប្រាប់ថាមានការនៅផ្លូវឆ្ងាយណាយប់នេះមិនបានមកវិញទេមិនមានញឹកជាងខ្ញុំទៀតបងស៊ីតែសម្រាប់តែកុំរវល់អីល្អណាស់អាឡូហាវើតម៉ានីមកចង់រំលឹកអូនសាយទៅមានសុខភាពឯមន្ទីរពេទ្យផងបានណាស់រួចហើយអូនចាំហើយហើយត្រូវទៅពិនិត្យសុខភាពត្រូវទៅរៀនដាំស្លោទៀតកំសត់ជាងអីទៅទៀតណោះដល់តាថ្មីថ្មីនេះអូនហត់នឿយថាមួយសិនហត់ទាំងសាយផនតើណាបងអាចជូនអូនទៅទេជូនច្បាស់ជាជូនអោមានទូរស័ព្ទខលចូលមកជួបគ្នាពេលក្រោយអូខេបាយបាយព្រមមួយកណៈរៀបការសុទ្ធតែមានទុកកង្វល់ម្លឹងមិនក៏សុំបីអារម្មណ៍សប្បាយចិត្តបន្តិចក៏អត់មានអេលោកឆាណារយៈពេលមុនក្រៃលោកចង់ឃើញប្រសិទ្ធភាពនៃផលិតផលរបស់យើងថ្ងៃនេះបាយថ្ងៃត្រង់និយាយតាមសម្រួលខ្ញុំមានពេលច្រើនណាស់មែនណាពិសាអីហ្នឹងកន្សែងសូត្រនេះស្អាតណាស់មានពណ៌ច្រើនទៀតអុយតែយកទៀតអស់ទេអាឡូម៉ាក់យប់នេះខ្ញុំច្បាស់ច្អាតញ៉ាំបាយទៀងពេលកុំភ្លេចចាំខ្ញុំទៅចាំញ៉ាំបាយក្រុមអេមិនក៏ធូរស្រួលម្ល៉េះគ្មានអីមើលខុសត្រូវទេត្រូវទាំងអស់បងសេថ្ងៃនេះសូមច្បាប់អត់មកក្រុមហ៊ុនទេមិនបាច់សួរក៏ដឹងថានាងប្រុងប្រៀបមង្គលការដែរបាទថ្ងៃក្រោយខ្ញុំដូចបងសែនអញ្ចឹងបានប្តីល្អម្លឹងពិតជាប្រសើរណាស់នាងក៏បានដែរផ្លាស់ប្ដូរមុខទៅបានហើយរ៉ាឆែលខ្ញុំចង់ណាត់លោកជូននិយាយពីគំនិតថ្មីមួយនាងយល់ថាអាចជ្រៀតចូលជួហើយបានជួបគាត់ដែរទេសំតើជួយលោកម៉ានទេស្អែកក៏បានដែរស្អែកក៏អត់បានដែរណែជួយផងទៅយ៉ាងច្រើនខ្ញុំប៉ាងនាងញ៉ាំបាយបូករួមនឹងបានចុះតម្លៃតាមផ្សារទំនើបទៀតមានពីរយ៉ាងទី1ខ្ញុំងាយឲ្យលោកសុកប៉ាន់ទេទី2ទោះខ្ញុំចង់ជួយលោកក៏ជួយមិនបានដែរព្រោះលោកជួបបានផ្ដាំទុកថាពីថ្ងៃនេះមានរឿងអីកំត្រូវរកគាត់ដែរធ្វើយ៉ាងម៉េចឲ្យគាត់មកវិញសិនទៅអរគុណចូលមិននេះច
ាស្រ័យអ្នកនាងគាត់នឹងខ្ញុំមិនតាន់មកដល់ខ្ញុំចង់ចាំគាត់លោកលោកបានកក់កន្លែងនេះម្នាក់ទេមិនសមហេតុផលទេគាត់ថាកម្ដៅខ្ញុំពិនិត្យសុខភាពដែរអាចបោះពីពួកនាងច្រឡំទៀតដែរបានចឹងខ្ញុំពិនិត្យមើលសិនមិនច្រឡំទេប៉ិតជាកក់តែនាងម្នាក់ខ្ញុំទូរស័ព្ទតិចសិនអាឡូអាឡូហាវើតបងនៅណាហ្នឹងមិនក៏មិនឃើញមកសន្តិបណ្ណាឥឡូវខ្ញុំចង់ធ្វើការក្រែងបងថាកម្ដៅខ្ញុំពិនិត្យសុខភាពឯងមិនក៏ពេទ្យស្រីថាបងក៏តែម្នាក់ឯងតាមពិតថ្ងៃនេះខ្ញុំគិតថាជូនអូនទៅពិនិត្យសុខភាពតែមិនធ្វើព្រមគ្នាទេពីព្រោះប៉ាចង់បានតែរបាយការណ៍អូនប៉ុណ្ណោះទេសន្តិផងកំពុងតែចង់ធ្វើការតែទៀតចាំតែតើអូនបានណានាងចុះចូលការណាត់លើកនេះជួយលុបចោលឲ្យខ្ញុំផងទៅថ្ងៃនេះខ្ញុំប្រអាសិនណាមានបន្ទប់ទេអាសົບទៅលោកប្រុសសົບសួរថាលោកចង់បានបន្ទប់មែននេះច្បាស់ជាយកបន្ទប់ហើយឬមួយខ្ញុំអញ្ញងក្រែមកៃសົບទៅសົບទៅលោកប្រុសកាត់កូនសាររបស់លោកបន្ទប់2001អរគុណមានបន្ទប់ទេអូនចាត់ការខ្លួនឯងទៅធ្វើយ៉ាងម៉េចដឹងខ្ញុំចេញដំណើរមុននេះបន្តិចសឹមនិយាយគ្នាណែហូវែនអូគាត់ជួនម្លេះខ្ញុំរកមើលគេបង្ហាញម៉ូតខោអាវនៅចិត្តនេះតើគិតថាតរុកផឹកអីតិចតែជុំគ្នាទេខ្ញុំបានណាត់គេផងណាចាំលើក្រោយចុះបាយបាយណែអានេះចាំមិនអើយខ្ញុំស្រាប់តែវិលមុខតាមមើលជាតិស្ករបស់ខ្ញុំទៀតណាអូខ្ញុំគ្រានេះទៅអង្គុយខាងនោះណាមកនេះនាងចាំមិនទៅហើយត្រូវការទៅពេទ្យទេតាមើលខ្ញុំត្រូវញ៉ាំស្ករខ្លះខ្លះហើយលោកអាចជួយយកពីកាបូបឲ្យខ្ញុំបន្តិចបានទេអូល្អណាស់មានទេគ្មានមិនសមហេតុផលទេអូខ្ញុំនឹកឃើញហើយខ្ញុំបានទុកក្នុងហបអារបស់ខ្ញុំអើមិនដែរក្រាន់បន្តិចទេក្រាន់បានហើយនាងសម្រាប់សន្តើខ្ញុំរីតើអេហូវែនអាចជួយខ្ញុំម្ដងទៀតបានទេជួយយកទឹកឲ្យខ្ញុំមួយដបមកល្អណាស់នាងគួយមួយផ្លែទៅអរគុណយល់យល់ណាមានសភាយ៉ាងម៉េចច្បាស់លាស់ល្អណាស់សំតោកខ្ញុំមានការបន្ទាន់ណាខ្ញុំត្រូវលីតមុនណាល្អណាអរគុណហើយនាងប្រយ័ត្នប្រយែងផងបាយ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 ប៊ីប៊ីកូនខានអីយ៉ាងម៉េចក្រែងចង់ជួបអូនណាត់ជាមួយអូនតើរៀបការតើវាយ៉ាងម៉េចអូនបានរៀបការរួចហើយឬមួយបងចង់ណាត់អូនហើយមកចែកផ្លូវគ្នាអូនមិនចង់ទេអូនមិនចង់បាយពីបងទេជប់លេងប៉ាបងចេញពីបហើយប៉ាបងគៀវសង្កត់ហើយនឹងតែយ៉ាងម៉េចគាត់ឲ្យបងធ្វើជាអគ្គនាយកក្រុមហ៊ុនប៉ាបងនិយាយត្រូវបងគាត់ទៅដល់ពេលសាងខ្លួនឲ្យល្អហើយណាមួយការតេតតងបងនឹងអូនគឺមិនអាចឃើញពលឿននោះទេបងដាច់ចិត្តពីអូនហើយមែនទេត
ើអាចធ្វើយ៉ាងម៉េចទៅបងប៉ັດជីខូចណាធ្វើឲ្យគេស្រេកឃ្លានខ្លាំងមិនត្រូវការគេទេអ្នកណាគឺអ្នកបម្រើថ្ងៃនេះខួបអនុស្សាវរីយ៍ប្រចាំឆ្នាំនៃសន្តាគារជុនឆេមពៀនហ្គេមក្របបន្ទប់នឹងចំណៃមិនត្រូវការត្រូវការយើងតាំងពីអ្នកបាត់បង់ចំណូលចិត្តផឹកស្រាអាចកាយអបសោកអេទៅខាងនោះណែទុកដាក់ទីនេះចេញទៅវិញចុះអរគុណបងថាជាលើកចុងក្រោយដែរទេឬមួយក៏បងពិតជាត្រឹមតែនិយាយលេងហឹមហឹមនិយាយយ៉ាងណាក៏អូនមិនស្ដាប់ដែរគឺចង់ឲ្យបងពិន័យអូនទៅគួរឲ្យខ្ពើមណាស់តាមការពិតទៅគោលការណ៍ដាប់ស្លងាយស្រួលណាស់សំខាន់បំផុតគឺរួមផ្សំផ្សំគ្រឿងដាំស្លរៀបដូចជាប្តីប្រពន្ធអញ្ចឹងបើអាចរួមផ្សំគ្នាបានល្អងាយស្រួលនឹងអាចធ្វើឲ្យម្ហូបឆ្ងាញ់បំផុតផ្ទុយទៅវិញបើផ្សំគ្រឿងមិនបានល្អទេយ៉ាងណាក៏មិនអាចធ្វើបានដែរម្ហូបឆ្ងាញ់ពិសានោះចេះតែខ្ញុំសួរអ្នកទាំងអស់គ្នាមិនបានជាចង់មករៀននៅនិយាយមុនទៅខ្ញុំចង់ធ្វើឲ្យឆ្ងាញ់បន្តិចមានសុខភាពល្អហើយចុះម្នាក់នេះខ្ញុំដែរហេតុអីក៏នាងចង់រៀនដាំស្លអសពតខ្ញុំបើយឺតបន្តិចហើយមិនដេកទេអាយរកកន្លែងគួយខ្លួនឯងទៅគួយលឿខ្លួនណានាងអាចបន្តទៀតពីព្រោះព្រោះមានគេប្រាប់ខ្ញុំថាក្រោយពេលរៀបការត្រូវធ្វើជាមេផ្ទះមួយរូបចាស់ល្អខ្ញុំក៏គិតថារៀនដាំស្លខ្លះស្របតាមចិត្តគំនិតមនុស្សចាស់តែថ្ងៃនេះក្រោយពេលត្រូវគេបញ្ជាខ្ញុំមិនដឹងថាហេតុអីខ្លួនឯងមកកាន់ទីនេះទេបានជាមកដល់អញ្ចឹងទៅហើយក៏អញ្ចឹងដែរដល់វេនខ្ញុំដល់វេនខ្ញុំលើកថាដាំស្លអាចបញ្ចេញអារម្មណ៍មិនល្អមនុស្សគ្រប់រូបតែងតែមានមិនពេញចិត្តខាងជីវភាពហេតុនេះហើយខ្ញុំមករៀនដាំស្លដើម្បីបញ្ចេញកំហឹងហើយផលមួយនេះគឺពិសេសមែនបន្តិចទៀតអាចបញ្ចេញយ៉ាងល្អហើយថ្ងៃនេះបង្រៀនអ្នកទាំងអស់គ្នាធ្វើសរសៃ B 2អ្នកមួយក្រុមយើងគួរតែមួយក្រុមទេជាមួយគ្នាបានជួបលោកជាលើកទី3ហើយមិនក៏គាត់ជួនម្លេះលោកតាមដានខ្ញុំទេឬមួយគ្នាតាមដានខ្ញុំយើងមិនសមជួបគ្នាតិចយកនេះទេហាត់អីមិនត្រឹម3ដងមេរៀននេះ4ម៉ោងឬមួយក៏នាងគិតថាមករៀន1ម៉ោងអាចឈប់រៀនហើយមិនដឹងទេអូមិនក៏លោកប្រាស់កម្លាំងខ្លាំងម្លេះបើចេញកំហឹងមិនសប្បាយចិត្តឬក៏នេះនេះសមប្រាស់ណាព្រោះដូចជាខ្ញុំអញ្ចឹងបញ្ចេញភាពមងសៅឲ្យអស់ពីក្នុងចិត្តតែម្ដងទៅអាចធូរស្រាលច្រើនណាស់ប៉ិតជាបានទេខ្ញុំបានខ្លះមែនប៉ុន្តែនាងវិញខ្ញុំមិនដឹងទេជាបែបដែរបានការទេមិនដឹ
ឹងទេបោកពីម្ដងទៀតសិនអុយរឹងម្ល៉េះក្រែងម្សៅមីបោកណាកាន់តែផុយស្រួយឯងច្បាស់ជាពេលលាងបោកម្សៅក្នុងកាយពេកហើយធ្វើសរសៃមីបង្កើតទេឈ្ងួតមែនមិនក៏លោកមិនថាសរសៃមីរមូលក្បើតទេចេះសើចពិតជាល្អណាស់ថ្ងៃនេះទៅជាខ្ញុំទំនេរលោះឲ្យនាងខ្ចីប្រាប់បានមានគេបានសន្យាខ្ញុំនៅទីនេះខ្ញុំក៏ធ្លាប់ជល់ថាឲ្យតែមានចំណេះចិត្តគឺអាចទទួលសុភមង្គលរីករាយស្ដែងណាភាពជាក់ស្ដែងមិនមែនដូចយើងជល់ឃើញនោះទេខ្ញុំអង្គុយនៅទីនេះសម្លឹងទៅតែកន្ត្រកវិលមួយខ្ញុំជល់ថាដូចជាវង្វេងមកវាន់មិនដឹងថាថ្ងៃក្រោយភ្លើងនេះដល់យ៉ាងម៉េចទេពិភពលោកនេះគ្មានការតាក់ទាញណាមិនប្រែប្រួលនោះទេក៏គ្មានមនុស្សចេតនាមិនប្រែប្រួលរហូតដែរខ្ញុំធ្លាប់បានយល់ថាឲ្យតែធ្វើកតាបកិច្ចខ្លួនឯងឲ្យបានល្អគឺគ្មានអំណាចអ្វីមកទប់ទល់ទេប៉ុន្តែមិនស្មានថាឲ្យតែខ្លួនឯងប្រហែលមកគ្រាពិភពនេះគឺអាចកែប្រែបានទោះជាចង់អាឡ័យក៏គ្មានមធ្យោបាយដែរគឺនាងមិនដឹងថាលោកមានតម្លៃរំលងលោកចោលគឺនាងខាត់បងនាងបាត់តមត់មិនចេះគិតបើនាងចាត់ទុកខ្លួនឯងមានតម្លៃក៏មិនកែប្រែខ្លាយមកសើចទៅជាបែបនេះដែរតាមពិតទៅជីវិតខ្លីណាស់កុំធ្វើឲ្យខ្លួនឯងមានវិបត្តិលោកចង់បញ្យល់ឲ្យខ្ញុំលែងដៃឯងមិនហ៊ាននេះនាងឲ្យខ្ញុំទទួលខុសត្រូវក៏យ៉ាងម៉េចទៅខ្ញុំចង់ឲ្យនាងប្រឡែងខ្លះទេមានរឿងខ្លះមិនងាយដូចនិយាយទេហើយឲ្យទូរស័ព្ទនាងមកមិនចង់យកទូរស័ព្ទខ្ញុំទេឲ្យមកនេះដូចជាអាចកំបាំងណាធ្វើអីហ្នឹងបន្តិចទៀតនឹងដឹងហើយរួយរាល់ហើយសួស្តីខ្ញុំគឺម្សៅមីរមូលកាពើសួស្តីខ្ញុំគឺម្សៅមីរមូលកាពើអស់ចាមែនថ្មីថ្មីនេះខ្ញុំប្រទះឃើញកម្មវិធីនេះពេលព្រឹកនាងគ្រាន់តែលេងខ្លះមុននឹងក្រោយបាយលេងខ្លះទៅមុនពេលគេលេងខ្លះទៅសួស្តីខ្ញុំគឺដុំម្សៅមីហាមពេញប្រាណសួស្តីខ្ញុំគឺម្សៅមីហាមពេញប្រាណសួស្តីខ្ញុំគឺរាជបុត្រខ្លាចជិះឡានលឿនក្អួតពេញដីមិនអាចនិយាយដើមគេទេអើម៉េចអេម៉េចក៏មិនបាននេះគឺទូរស័ព្ទខ្ញុំអើម៉េចអើម៉េចគាត់មែនអើម៉េចខ្ញុំជួយលោកចៅឲ្យយើងឆាប់ឲ្យបោខ្ញុំតាមបានមនុស្សរកចិត្តនាងទីទៅមែនគូតែគូសំជាមួយលោកមួយម៉ាត់ចុះខ្ញុំជួយលោកទៅវិញមិនបាច់ទេសរសៃមីធ្វើឲ្យឆ្អល់ពោះខ្លាំងណាស់ខ្ញុំចង់ដើមមួយផ្លែភ័យស្លន់គឺមកពីភ័យស្លន់ផ្ទាល់ខ្លួនមានរឿងខ្លះគឺចាំបាច់ត្រូវពុះពីភ័យស្លន់ស្លោខ្លួនឯងគឺនាងហើយណាយចុះនាងជួយខ្ញុំមកបាននេះអូខេមកយ៉ាងវិញថ្ងៃនេះអរគុណលោកហើយលើកក្រោយជួបក្នុងម៉ោងដាំស្លោះទីបើដាល់ប្រយ័ត្នផងណាម្សៅមីហើមប៉ោងកុំតាមដានខ្ញុំទៀតប្រោះរុកចិត្តដូចតែគ្នាទេអ
យ៉ាបែកសបានទៀតហើយអឯងនឹងថាគាត់ធ្វើយ៉ាងម៉េចឆាយមកទទួលខ្ញុំមកថ្ងៃនេះខ្ញុំស្រួលខ្លួននេះមកឯងមិនមកខ្ញុំបកអក្រាតវីដេអូឃ្លីបនាងចង់ធ្វើអីក៏ធ្វើទៅទោះជានាងចង់ធ្វើថោកខ្លួនឯងយ៉ាងណាក៏ខ្ញុំមិនរវល់ទេខ្ញុំមិនដឹងហើយចេះមើលខ្លួនឯងខ្លះទៅម៉ែណៃម៉ែណៃថាក់ទៅមុខទៀតថាក់ទៅមុខទៀតថាក់ទៅថាក់ទៅមុខទៅឡោណាអើឡោណាឡោណាទៅមុខទៅមុខទៀតទេខ្ញុំជោគជ័យហើយយេខ្លាំងមែនបន្តទៅមុខទៀតទៅកុំឈប់ខ្មែងនឹងខ្លាំងមែនរៀនចេះលឿនណាប្រកបណាប្រកបណាអេរិងគូថ្ងៃនេះអញហត់នឿយហើយជួបញ៉ែសិនតើហើយកសាច់ដៃខ្ញុំទេណាអ្នកបងទីងគោបង្រៀនអញជីកង់យ៉ាងហត់នេះម្លឹងឬមួយឯងមិនអស់កក់ខ្ចីម៉ាក់ខ្ញុំថាខ្ចីអីមិនសួរគេមុនគ្មានសិជីវធម៌សោះគាត់ថាអញ្ចឹងចាំបាច់បំភ្លឺម្លឹងទេណែចុះឯងឲ្យខ្ញុំខ្ចីកសែងដៃបានទេបានអរគុណឯងណាម៉ាក់របស់ឯងអាឡូរីឆែលណែឯងមកគេតាំងពីពណ៌ជាមួយលោកខាងដល់ណាហើយអូមើលរួចហើយពួកយើងពេលនេះកំពុងតែញ៉ាំ hamburger hamburger មកនេះទូរស័ព្ទត្រកអញអញថាញ៉ាំមីនតាមិនក៏ពេលនេះញ៉ាំ hamburger មែនហើយញ៉ាំមីរួចហើយក៏ញ៉ាំ hamburger ទៅមិននេះញ៉ាំមីរួចខ្ញុំយល់ថាมันឆ្អែតទេហើយនេះហើយខ្ញុំចង់ញ៉ាំ hamburger ទៀតល្អហើយញ៉ាំរួចហើយចាំមកនំកូនទៅទិញអីបានផ្សារទំនេរហ្នឹងហើយបាយបាយបងសាឡូរ៉ាមិនក៏អន់ម្ល៉េះអន់មែនទែនហើយវាតាមបាច់ការហើយលោកខាងធម្មតាឯងបរិសុទ្ធណាស់ខ្ញុំមិនដឹងថាឯងក៏ហាក់មិនព្រៃភ្នែកសោះតែតែខ្ញុំចង់ជិះកង់តែមកប្រាប់ថាបន្តិចទៀតនាំខ្ញុំទៅផ្សារទំនេបអូខេអញ្ចឹងយើងរៀបចំឲ្យវ៉ាន់ទៅសាច់ក្រកសាច់ប៉ាតេទាំងទាំងសាច់ហាំបឺហ្គឺក៏ល្អដែរអីលោកបងទៅចាក់ក្រៀនអេលោកខាងម៉ាក់នេះមានអំបិលមិនតាន់ពេញទៀតណាហេមិនក៏ចៃដន់ម្លេះម៉ាក់ម៉ាក់មិនក៏មករាក់ទាក់ជាមួយគេខ្លះខ្វះសជីវធម៌ម្លេះមែនហើយអេគាត់ជួនម្លេះយើងទៅរកទិញម្សៅបោកអាសិនអាយ៉ានេះមិនទិញគ្រឿងកំប៉ុងខ្លះសេទេសូម្បីតែត្រីស្រស់ក៏ខ្លះសេដែរធ្វើយ៉ាងម៉េចទៅជានឹងបំពងធ្វើយ៉ាងម៉េចតាក់ទងស្អីនឹងលោកដែរអេពេញចិត្តទៅគឺបានហើយលោកខាងពេញចិត្តដល់ខ្ញុំញ៉ាំទីពេញចិត្តឃើញហើយណានាងស្មានថាវាជាមនុស្សចាស់ហើយវាមិនចេះបែងចែកទេនាងឃើញថាងាយស្រួលដាំស្លមែនទេបានទិញរបស់ជ្រូកទៅញ៉ាំនាងដែរមើលរបាយការណ៍ពិភពលោកដែរទេស្អីនឹងនិយាយរួមនាងញ៉ាំអានេះគឺគ្មានសុខភាពល្អទេបើនាងឆាប់ធំធាត់នាងត្រូវតែធ្វើរបស់ថ្មីស្រស់ស្រស់ឲ្យវាញ៉ាំទៅយើងដាំស្លាយចាំឯងខ្ញុំចេះកាត់គូហើយយើងត្រូវរកតែងអីច្រើនទៀតសុំជាផ្លែតែងសុំទៅបាយបាយលោកបងទៅចាក់ក្រយានបាយបាយម៉ាមកកម៉ាក់ទុកត្រីនឹងវិញយើងទៅតែងត្រីមើលចាស់ហានទៅយប់នេះចាំហើយត្រីញ៉ាំអស់ចាណាម៉ាក់បានធ្វើម្ហូបថ្មីឲ្យខ្ញុំញ៉ាំចូលចិត្តញ៉ាំមួយច្រើនទៅបានញ៉ាំសុទ្ធជាមុនទៅអកូនអ្នកម៉ាក់អ្នកមានពេញប៉ោះទៀតច
ាំមិនដឹងមានសបកបងមន់ញ៉ាំត្រីទេត្រីងាយស្រួលតំពីតាឆ្ងាញ់ទេมันឆ្ងាញ់ទេมันមែនទេមិនក៏ឆ្អាប់ម្ល៉េះម៉ាក់គ្មានបានការមែនដាំបាយច្រើនឆ្នាំហើយនៅតែធ្វើម្ហូបមិនឆ្ងាញ់ម៉ាក់ម៉ាក់កុំសៅមើលអីប៉ាត់មែនម្ហូបម៉ាក់มันឆ្ងាញ់ដូចជាម៉ាក់មិនរួមថ្នាក់របស់ខ្ញុំទាំងនោះតែបានញ៉ាំបាយជាមួយម៉ាក់ខ្ញុំសប្បាយចិត្តណាស់ជាដូចបងណាមិននេះថាមិនឆ្ងាញ់ទេតែនៅតែញ៉ាំម្ហូបចូលក្នុងមាត់ទៀតបងសំឡាញ់ថ្ងៃនេះកូនរបស់យើងប្រឡងជាប់លេខមួយគេប៉ិតជាយល់កាន់ណាបងសំឡាញ់ថ្ងៃនេះអូនជួយចាត់ការភ្ញៀវម្នាក់ជូនថាការក៏ថាប្រាក់រង្វាន់ចុងឆ្នាំអាចច្រើនជាពិសេសថ្ងៃនេះគឺភ្លៀងខ្លាំងណាស់បងនឹកចាំម្ដងនោះជាងដែរយឺតក្រាំដំណក់ភ្លៀងទេបងសំឡាញ់បើអូនធ្វើម្ហូបឆ្ងាញ់ដូចបងអញ្ចឹងប្រសាសន៍ណាឆាប់មកបង្រៀនអូនវិញណាយ៉ាមកខ្ញុំមិននៅច្រើនថ្ងៃក្រុមហ៊ុនមានអ្វីកើតឡើងទីគ្មានទេក្រៅពីអ្នកតឡងអនាគតរបស់លោករកអស់ច្រើនថ្ងៃមកអ្វីផ្សេងមានភាពប្រកដីមិស៊ីតៃអត់ពីលោកក៏មិនដួលដែរដូចជាមិនសូវពេញចិត្តទេថាកែលោកចង់ឈប់សម្រាកបុគ្គលិកទូចតាំងបញ្សំថាមិនពេញចិត្តប៉ុន្តែក្រៅពីកិច្ចការងារលោកគួរតែឈឺឆ្អែរឿងអ្វីផ្សេងទេតាមពិតអោះទៅជាចាំនិយាយអាឡូលោកបងហ្វានបាយថ្ងៃត្រង់ហ៎អូខេឃើញអភិបាករកឯងណាស់ជាប់រវល់អីទៅឬក៏មិនចុះស្ដាប់ទូរស័ព្ទខ្ញុំទេអេមិនសមចឹងទៅលបងហ្វានលបងរកខ្ញុំមានការអីឲ្យប្រកាសទៅចង់ឲ្យឯងចំណេញឲ្យច្រើនបន្តិចនឹងណាក្រែមបិទបាំងលក់នៅហាងរបស់ខ្ញុំដាច់លឿនណាស់ខ្ញុំចង់ទិញទំនិញពីឯងច្រើនអេគ្មានបញ្ហាទេលបងប្រាប់បុគ្គលិកឲ្យកក់ទៅបានហើយហ៎លបងចង់បានប្រហែលយកទៅជូនលបងគៀមចរចាតម្លៃមុនចាំគិតចំនួនតម្លៃហ៎ប្រកាសណាស់យើងជិតខាជាតិឡងទៅហើយអីមិនសមថាចំណេញពីខ្ញុំច្រើនពេកទេដឹងអញ្ចឹងទៅទំនិញយកថ្ងៃក្រោយចុះថ្លៃ 20% ទៅចុះថ្លៃ 20% អីមិនដែលលើចំណេញតិចលក់បានច្រើនទេកៅមីយានយើងមានមណ្ឌលកែសម្ផស្សក្រើនម្លឹងជួយលាងឃ្លាំងឲ្យឯងបានលោកបងចុះភីរយច្បាស់ជាមានអញ្ចឹងចុះទុកពេលឲ្យខ្ញុំគិតសិនមិនបាច់គិតទេសម្រាប់អញ្ចឹងទៅចុះខ្ញុំសុំតែបន្តទឹកមួយផ្លែអើស្មានឯងមុខក្រៀមដូចជាមរះអញ្ចឹងវើយអពមង្គលផ្លាស់នឹងចោលទៅ
ចុងជីលីងបានខ្លួនអំពីថ្ងៃទីបំផុតបង្ហាញមកហើយបាទខ្ញុំស្មានខុសទីគាត់គួរតែរៀបចំជើងព្រួលឯងចង់គិតថាគាត់កំពុងតែទប់ទល់ជាមួយលោកអ៊ីវ៉ាន់យ៉ាងម៉េចមិនសមហេតុផលគាត់បង្កពាក់ក្រុមហ៊ុនភិកហ៊ុនលោកអ៊ីវ៉ាន់ជួយធ្វើឈ្មោះកណាឲ្យមិនសិតតែងតាមិនសមថាចាត់ការគាត់លោកអ៊ីវ៉ាន់សំអាងចំណុចនេះគម្រាមមិនសិតតែមិនទុកមុខឲ្យជោគជលីងទេឯតកោជោគវិញសុកចិត្តអាគៀដឹកច្មោះហ៎ឥឡូវលើកលបីថាលោកឈិញហៅកាន់កាប់តំណែងប្រធាននគរបាលយានតាមនិយាយទៅតម្លៃភិកហ៊ុនច្បាស់ជាអាចប្រែប្រួលយត់យ៉ាងណាមើលចុះតម្លៃភិកហ៊ុនមិនឡើងចុះមិនសមថាមានសកម្មភាពធំអីទេអានេះប្រហែលជាភាពស្ងប់ស្ងាត់ក្រោយពេលភ្លៀងធ្លាក់ហើយកូនស្រីជិះបានកូនប្រុសគេជាប្តីទៅហើយគិតចង់ប្រឆាំងយ៉ាងម៉េចតាមពិតកាលាអុកលើកកូនស្រីឲ្យគេនេះគាត់ចង់បញ្ឆោតគេចេញមកតាមពិតទៅគាត់ចង់សម្រេចលទ្ធផលអ្វីមួយមែនហើយយើងថតបានប្រុសព្រៀងជាមួយនឹងស្រីលួចលាក់នៅឯស្ថានគារនោះឥឡូវគិតយ៉ាងម៉េចទៅអីចប់ថតបានតែប៉ុណ្្នឹងទេកុំមើលអីគួយខ្ពើមណាស់អើកុំលុបចោលអីឃ្លីបនេះមានប្រយោជន៍ណាស់ណាសើមើលស្រីនេះជានរណាទៅការពិតទៅមកមានវេទនាណាស់ប៉ានាងចាត់ទុកនេះជាក្របអុកខាងប្តីនាងនោះគ្មានអនាគតម្នាក់ទេក្រែងឯងទទួលសង្គ្រោះនាងប្រាប់នាងកុំឲ្យរៀបការឯងខ្ញុំខំអស់ពីលទ្ធភាពហើយឥឡូវនាងដូចជាមានចិត្តវិងខ្លះឥឡូវចេះខ្ញុំបានរៀបចំដាក់កម្មវិធីមួយនៅក្នុងទូរស័ព្ទនាងងាយស្រួលនឹងមើលសកម្មភាពណាស់ដូចអាចកំបាំងណាធ្វើអីនឹងខ្ញុំសង្ឃឹមថាពីពីមិញមិញបានល្អចុះបើសិនជានាងចាប់ផ្ដើមនឹងគឺឲ្យបំពេញបំណងនេះទៅឲ្យតែនាងព្រមប្រែងកលាស់គម្រោងការរបស់យើងគឺបានសម្រេចពាក់កណ្ដាលអេណែប្រយ័ត្នគេឃើញណាអូននឹកបងខ្លាំងណាស់ហេចុះក្នុងទៅហេធ្វើអីមែវធ្វើការទទួលមិញនេះមានការបន្ទាន់ចង់ពិគ្រោះជាមួយឯងបញ្ញត្តិសន្តាគារប៉ៅឡូប៉ាក់ទ័របន្ទប់លេខ804មានការអីត្រូវតែនិយាយនៅសន្តាគារសូមទៅផងសូមសួរថានាងគឺនាងជក់មីលីខ្ញុំនឹងហាយលោកលូចរវល់ការសំខាន់គាត់ឲ្យនាងទៅចាំនៅក្នុងបន្ទប់សូមអរគុណកុំគួសមនៅថាបងពេលនេះនិយាយស្អីក៏អត់ប្រយោជន៍ដែរតែមានរឿងខ្លះបងយកថានិយាយទល់មុខគ្នាល្អជាងមានអីនិយាយទៀតបងដឹងថាបងខុសអូនជេរបងក៏បានយ៉ាងម៉េចក៏បានដែរគួរតែចិត្តណាចាត់ទុកថាបងប្អូន
ចេញមកជួបនឹងបងផ្ដល់ឱកាសឲ្យបងម្ដងបានទេបងនឹងថាបងខុសនិយាយរួមបងសន្យានឹងអូនមានតែម្ដងនេះទេលែងមានលើកក្រោយបងយល់ថាអាចបត់បែននេះអូនចាត់ទុកបងវត្តជនណាបើយើងមិនបានធ្វើការម្ចាស់ពីហ៊ុននៅកៅមីយ៉ាគឺមិនឲ្យបងកាន់តំណែងប្រធានទេប៉ាអាចសម្លាប់បងណាអូនចាត់ទុកជួយបងជនណាយ៉ាងច្រើន5ឆ្នាំមិនបាច់ទេ3ឆ្នាំទេក្រោយ3ឆ្នាំយើងលែងលះទោះបីជាយើងរៀបការរួចក៏យើងអាចនៅចែកបន្ទុកគេបានបងមិនជឿជ្រើសជីវភាពតខ្លួនរបស់អូនទេបើអូនមិនចង់មកកាល់កូនទេអូខេយើងរកមេដាចំនួនទៅនិយាយរួមបងត្រូវការអូវលអូនមួយក្របកាល់កូនមួយក្របបងដឹងថាកំពុងនិយាយអីទេបើអូនលើកំហឹងនេះមិនបានទេអូនត្រូវប្រប់ផ្សេងទៅបងគ្មានបញ្ហាបងអាចទទួលយកបាននិយាយរួមទៅថ្ងៃនេះដោះស្រាយរឿងមួយនេះការប៉ិតបងងប់ស្នែងម្លឹងទេអត់ពីអូនមិនយកទេអូនដឹងហើយយើងរៀបការក្រុងថ្លៃបានពីហ៊ុននៃក្រុមហ៊ុនទាំងពីខ្ពស់ហេតុនេះបងក៏ចាត់ទុកដូចជាចោចចាស់រកស៊ីដាប់អីបានសម្រេចស្អីក៏ព្រមធ្វើដែរបងដឹងថាបងធ្វើខុសគឺបងមិនគប្បីគួរតែស្មោះត្រង់បន្តិចពេលនេះអូនចង់ប្រាប់បងមួយម៉ាត់អរគុណហើយអរគុណភាពស្មោះត្រង់របស់បងឲ្យអូនដឹងថាការពិតបងមិនស្រឡាញ់អូនទេអូនកុំឈួតអីអូនអូនក៏ច្បាស់លាស់ណាស់បើយើងចែកផ្លូវគ្នាប៉ាបងមិនជួយមិនស៊ឺតាចូលផ្សារភីអូនទេចាំមើលអូនដោះដូរប្រាប់ប៉ាអូនចំមិញកុំបង្ខូចប៉ាអូនប៉ាអូនមិនថោកទាបដោយឲ្យកូនបងទាំងពីរនាក់ទេនៅមិនទាន់គេងទៀតអត់អីទេអត់អីទេប៉ាគឺជាប៉ារបស់កូនណាកូនមានរឿងអីឬអត់រឿងអីដែលប៉ាមិនដឹងតែមានរឿងអីទៅដឹងហេតុអីក៏ខ្លាចជាអញ្ចឹងកូនខ្លាចជាយ៉ាងម៉េចរឿងអីប៉ានិយាយត្រូវហាវើតគាត់រៀបការជាមួយខ្ញុំគ្រាន់តែចង់ប្រាប់ប្រាខ្ញុំការប៉ិតគាត់មិនបានស្រឡាញ់ខ្ញុំសោះគាត់សុខចិត្តឲ្យខ្ញុំបានឃើញគាត់មានស្រីនៅខាងក្រៅខ្ញុំល្ងងណាស់មែនទេឈួតណាស់មែនទេកូនមិនឈួតទេកូនប៉ាមិននឹងឈួតទេឈប់យំលោកប៉ាឈប់យំទេលោកអ្នកបើឃើញត្រាប់ហើយកៅមីយ៉ាលួចចេញឆ្នាំនេះខ្ពស់ត្រដែតអត្រាកើនឡើង 68% អានេះខ្ញុំសម្រេចចិត្តកើនការប្រាក់ហ៊ុនតបស្នងម្ចាស់ពាក្យហ៊ុនគ្រប់គ្រងចំពោះយើង2-3លីត្រថែមទៅដល់5លីត្រ
ថាក្នុងពេលរីករាយក្នុងថ្ងៃនេះខ្ញុំចង់ណែនាំមនុស្សម្នាក់ឲ្យលោកស្គាល់ជាឡាទឹកក៏ប្រកខ្ញុំលោកជាហើយតែថ្ងៃនេះវាកើតប្រវត្តិមួយទៀតគឺប្រធាននៃកៅមេយ៉ាក្រុមអាណត្តិក្រោយនេះឯងលោកលោកបន្តមកលោកមានកម្រងអភិវឌ្ឍអីទៅជឿថាខ្លួនឯងមានលទ្ធភាពទទួលតំណែងទេលោកព្រួយបារម្ភខ្លាចគេមានបទពិសោធន៍ស្ទើរអស់លោកលោកជោគយីប្រឡងអនាគតជូនកិត្តិយសម្លេះណោះមកជូនពរកោប្រសាប្រអនាគតតិចតោះគុំណាអបដណាអូលោកសៃលោកគីលឺជីហៅអញគប់បីនឹងកូនស្រីខ្ញុំទីអញស្គាល់លីលាទេអ្នកណាមកគប់បីកូនស្រីឯងកូនប្រុសរបស់បានធ្វើស្អីខ្លះអូយធ្វើស្អីណាធ្វើស្អីណាធ្វើចឹងស្លាប់អើយបើចុះអាក្រក់មើលណាអាចុករៃមានប៉ះពាល់ខ្លួនមើលបងជួយថាគុំជួយថតទៅស្គីនសិតទៅចាំមើលសភាពកាយខ្ញុំចង់សពមកជួយថាលើរបស់ហូតស្ដាប់ខ្ញុំបោះស្រាយឯងបាច់បោះស្រាយទេខ្ញុំមិនខ្វាក់ភ្នែកទេណាចូលជីកលេងឯងលេងល្បិចដាក់ខ្ញុំឯងក៏ប្រាថ្នាមានលៀបដែរឬក៏ពលឹកមុនមានបានផលទេរបស់វនក៏ទៅហើយនៅមានចិត្តចាត់ការខ្ញុំទៀតខ្ញុំមិនសមថាគ្មានផលទេឯងនេះគឺខ្វះការអប់រំកូនរងចាំទៅសុំទៀតទៅខ្ញុំលោកចៅប្រធានឯងនេះកូនប្រុសឯងក៏ប្រាថ្នាឡើងកាត់តម្លៃជាប្រធានណាអាហ្វាណាឯងធ្វើអញ្ចឹងគេឈ្មោះក្រុមហ៊ុនត្រូវឯងជាប់ឈ្លាដល់ខ្ញុំសិតផ្លែខានមិនឲ្យកូនឯងធ្វើប្រធានទេហើយក្រោយទៅសហការជាមួយនឹងគ្នារឿងអត់មិនស្ដាប់តាមឯងទេដល់ពេលហើយថ្ងៃក្រោយមានដំណឹងអីចាប់ខ្ញុំប្រាប់អ្នកទាំងអស់គ្នាទៀតយើងទៅកុំទៅកុំទៅស្ដាប់ខ្ញុំសិនទៅណាជួយបានហើយទៅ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 ចាស់ហើយនេះណាលបាលបាលបាយ៉ាងមិនដឹងហាឡាសាំគ្រូហាឡាសាំគ្រូឈប់ថតឈប់ថតលបាលបាយ៉ាងមិនហើយលបា只有孤单可永久，一转身十年后，前尘渐冰封都要固守，囚禁了孤旧，仍背着狠手，从天际至地尽头，剧痛要找一个出口，如情尚有拿不走，说想一直变厚。若我的心变石头，堕落不需挽救。在我计算中，每个预谋，大局早望透，无情没。